ម៉ែកយឈ្មោះឈួនសៅភាសម្បូររឿងអាស្រូវរឿងពុករលួយផ្ទុះការចោតប្រកានជាថ្មីថាគៀបសង្កាត់ប្រជារដ្ឋដែលរកស៊ីដឹកតំណែងកាន់តែខ្លាំងកាន់តែខ្លាំងឡើងណែយ៉ាងម៉េចចេះនៅខេត្តបន្ទាយមានជ័យលោកជួយសៅភាដែលគេស្គាល់ថាគឺជាប្រធានការរិយាឡៃស្រាវជ្រាវនិងបង្ក្រាប អំពើរត់ពុនដំបាន5ណ៎អញ្ចឹងកន្លែងគេកន្លែងគាត់ហ្នឹងឈ្មោះថាដំបាន5មិនមែន5ដំបានណាគឺដំបាន5ឬក៏គេហៅថាមេកួយចលាត់ដំបាន5ណ៎បងប្អូនអ្នករុស្ស៊ីឡានកំមិនមើលមានទេធ្លាប់ជួបមេកួយហ្នឹងអត់បាទនេះឥឡូវអង់គ្លេសភាសាក៏មានដាក់ទៅអាចមកឈ្មោះចេញមកហ្មងបាទមេកួយឈ្មោះឈួនសាវភាហ៊ឹម ដែលគេស្គាល់តែជាមេគោយច្រឡាត់តំបន់5ដែលមានសណ្ឋាគារនៅចំណុចចិត្តស្ពានទឹកថ្លានេះបច្ច័កមិនមែនពេញទេណាបងប្អូនណាស្ពានចិត្តថ្លានេះទឹកថ្លានេះគឺនៅផ្លូវជាលេខ5នៃខេត្តបន្ទាយមន្ទីរដែលមានរឿងអាស្រូវពុករលួយជាច្រើនឆ្នាំមកហើយនោះបានរងការចោទប្រកាន់សារជាថ្មីថានៅតែបន្តកឹបគេងធ្វើបាបដល់បងប្អូនប្រជាពលរដ្ឋកម្ពុជាដែលរោគស៊ីដឹកជញ្ជូន ដឹកតំណែងឆ្លងកាត់តាមស្នាក់ការកយចល័តតំបន់5នេះនឹងក comp ប្រាអំណាចប្រព្រឹត្តអង្គពុករលួយកាន់តែខ្លាំងឡើងខ្លាំងឡើងដល់កហើយយូរឆ្នាំតាមតាយូរឆ្នាំនេះចូលលក្ខណៈដោះ SLA ណាបាទបងប្អូនស្យាបពលរដ្ឋមិនតាន់ឲ្យឋានៈដឹកនាំពួកបានដឹងលៀង SLA ចេញលៀង SLA ចេញដោះក្អែលចេញបាទអភិក្រមទាំង5នៅអនុវត្តដដែលបាទណាលោកសម្បូរមិនអញ្ចឹងហ៎បាទបាទអភិក្រមរបស់សํานាក់គឺមានប្រសិទ្ធភាពណា ទៅលឺមន្ត្រីបុករលួយបុករលួយបន្តទៀតលោកស្រីសុកលៀបជាម្ចាស់រយនដឹកផ្លែឈើពីភូមិម្សាទឹកដីឡែមណែឡែមនេះមានតែទួលដែនកម្ពុជាថៃណានៅឡែមហ្នឹងណាយកមកលួចនៅក្នុងសាស្អាតអាមរគីនៃក្នុងសៀមរាបបាទអ្នកស្រីឬក៏លោកស្រីបានថ្លែងប្រថាលោកជួនសោភីនេះ ជាមេកូចល័តតំបន់5ការ២រំលងអាទិត្យយប់ថ្ងៃ11ឈានចូលដល់2ខែសីហានេះតែម្ដងបាទបាទខែសីហាតែម្ដងថ្មីគ្រឿងបាទបានប្រើប្រាស់រទ្យុនជាចាំងគ្រឿងនេះដេញតាមប្រភេទចាប់ប្រភិញរទ្យុនដឹកប្លែកជើរបស់លោកស្រីបំដាលឲ្យរទ្យុនដឹកប្លែកជើរបស់លោកស្រីក្រឡាប់ងាជើងត្រមេកតែម្ដងអូក្នុងរូបភាពបងប្អូនមើលណានេះបងប្អូនមើលអាហ្នឹងរទ្យុននេះគឺរបស់លោកស្រីលោកស្រីលៀប ហ្នឹងគឡាប់ងាជើងតែម្ដងនៅមុខសណ្ឋាគារកោចល័តស្រុកពួកណាអូពួកយើងហ្នឹងអញ្ចឹងមានតារថយន្តនេះគឡាប់គឺមិនមែនដោយសារតែតកង់មួយដឹកអីទេគឺដោយសារតែមានរថយន្តកួយដឹកតាមបាទណាដឹកតាមធ្វើឲ្យរថយន្តនេះគឡាប់ឬយ៉ាងម៉េចបាទអញ្ចឹងសាពណ៌មិនគេចុះផ្សាយមកអញ្ចឹងហើយលោកស្រីសុកលៀបរៀបរាប់ទៀតថា នៅពេលរយនដឹកផ្លែជើងរបស់គាត់មកដល់ចំណុចស្នាក់ការកយចល័តរបស់លោកជួនសោភារនេះត្រូវបានគូសឆែកមើលម្ដងរួចហើយអូអញ្ចឹងមានឆ្លងកាត់រួចទេតាបាទគាត់ឆ្លងកាត់ហើយបណ្ដាបាទឆ្លងកាត់រួចទេតាហត់ហត់ទៅមុខទៀតគេដេញដេញហៅមុខទៀតឯងមងខាងមុខទៀតបាទគាត់ចូលអាកន្លែងអាកន្លែងគេហៅបេនឬក៏ស្នាក់ការរួចទេបាទមានហៅបេននឹងហៅស្នាក់ការបាទស្នាក់ការដល់ក៏ថាឆែកមើលរួចម្ដងរួចហើយគាត់ក៏បានបន្តធ្វើដំណើរបាទបន្តទៀត ពន្តែត្រូវបានលោកជួនសៅភីនេះនឹងបាក់ពួកជាច្រើនរូបជាមួយនឹងឡាន2ទៅ3គ្រឿងដេញឡានពួកគាត់រហូតដល់ចំណុចផ្លូវសម្ម៉ោតនោះលោកស្រីบ้านឈប់រយុនឲ្យឆែកមើលម្ដងទៀតអាយ៉ាណែអវ័យដែលគេធ្វើត្រួតច្បាប់គេអត់ខ្លាចទេឲ្យឆែកមើលទៀតបាទត្រីបងប្អូនប្រជាជនគេធ្វើស្រប់ច្បាប់គេទៅត្រួតច្បាប់គេឲ្យឆែកគេឲ្យខ្លាចរអាទេបាទ ប like <idity> <can cook> <together> ើគាត់អត់ធ្វើស្រោបច្បាប់គាត់មិនឈប់នៅកន្លែងសណ្ឋាគារទេមិនឈប់នៅកន្លែងសណ្ឋាគារទេអត់ឆៃទេបាទឥឡូវបន្តទៀតគាត់ថាប៉ុន្តែក្រុមប៉ាពួកលោកជួយសៅភានេះมันយល់ព្រមទេដោយទីមទាឲ្យលោកស្រីបាក់រយុនត្រឡប់ទៅសណ្ឋាគារកុយណាលោកជួនសៅភានៅទឹកថ្លាវិញដល់ដែរប៉ុន្តែលោកស្រីសុកបាទសុកលៀបมันបានធ្វើតាម ការទៀនទារបស់ក្រុមកួយនោះទេដោយអះអង្គថាមូលហេតុគឺដោយសារតែបាទដោយសារកួយទឹកថ្លារបស់លោកឈួនសុភាធ្លាប់ធ្វើស៊ីគាត់ម្ដងរួចហើយកាលពីឆ្នាំមុនណ៎មានរឿងណាអឺកាលនោះជឹងគាត់ថាដោយសារតាប៉ាក់ពួកឬក៏លោកអាកូនរបស់លោកសុភានេះធ្លាប់ធ្វើស៊ីមានណាបងប្អូនស្គាល់ភៀកធ្វើស៊ីឯងដឹងហើយណាបាទអឺកាលពីឆ្នាំមុនដោយបានចាប់ គាត់ឡានរបស់គាត់ទាំងមិនខុសអ្វីសោះនឹងបានចម្រិតទាលលុយគាត់5000ដុល្លារចូលបាទ5000ដុល្លារជាធនធានក្នុងការដោះលែងទាំងរថយន្តនិងប្លែកជើងមកវិញបាទបន្តទៀតលោកស្រីថាកានោះលោកស្រីត្រូវបានចម្រិតទាលលុយផងនិងខូចខាតប្លែកជើងអស់ផងដូច្នេះហើយបានជាគាត់ខំបោករថយន្តចូលមកទឹកដីបាទខេត្តសិមរាប ប <laughs> ៉ុន្តែពេលមកដល់ស្រុកពូកស្រាប់តែមានកម្លាំងកយចល័តប្រចាំស្រុកពូកដាក់រថយន្តតោតឹងផ្លូវជាច្រានគ្រឿងណ៎មិនចេះដាក់រថយន្តតោតឹងផ្លូវជាច្រានគ្រឿងពេលនោះស្រាប់តែរថយន្តក្រមលោកឈួនសភាបានគៀណ៎បានគៀនឹងខោករថយន្តដឹកផ្លែឈើរបស់ស្រីទុំលាក់ផ្លូវបੰដាលឲ្យក្រឡាប់ជើងទ្រមកតែម្ដងណ៎ដោយរូបភាពបងប្អូនឃើញហើយណាបងប្អូនណាបាទ លោកស្រីបានបន្តទៀតថាចំពោះការខោចខាតនៃការក្រឡាប់រយុនដឹកផ្លែជើងរបស់លោកស្រីមានទំហំកិតជាទឹកប្រាក់ជាង20លានរៀលប្រហែលបងប្អូន20លានរៀលបាទ5000ដុល្លារ5000ដុល្លារអេបាទបាទតោះអញ្ចឹងបើដល់5000ដុល្លារឬក៏20លានរៀលហ្នឹងដែរมันមិនតាន់គិតអំពីការខោចខាតចំពោះរយុននៅឡាយនោះទេបាទបាទជាមួយគ្នានេះនោះ ล right. yeah. no. yeah. ูกស្រីបានអំពីនេះសម្ដេចទាំង twe អាយ៉ាស់មានអ្នកសម្ដេចដល់ហើយដល់ហើយស្នាមានសម្ដេចសរខេងណាណានឹងសម្ដេចបាទហ្នឹងហើយសម្ដេចទាំង twe បាទសូមអំពីនេះសម្ដេចទាំង twe មេត្តាជួយអន្តរាគមនៅរឿងរបស់ลูกស្រីផងដែរបាទអញ្ចឹងជម្រាបជូនថាបន្តទៀតបងប្អូនអតញ្ញាណហើយណារឿងនេះក្តៅហើយបាទក្តៅជម្រាបជូនថា លោកជួនសភាត្រូវបានតុលាត្រូវបានអឺអឺលោកគុនញ៉ាប់បាទលោកគុនញ៉ាប់នោះគឺជាអគ្គនាយកនៃអគ្គយុធឋានកយនឹងរដ្ឋកលបាកម្ពុជាក៏ហៅឲ្យឡើងមកបំភ្លឺកាលពីថ្ងៃថ្មីកន្លងទៅនេះបាទឲ្យអគ្គនាយកឋានកយនឹងរដ្ឋកលក៏បានដកបាទដកលោកជួនសភាបញ្ឈប់ជើងមកដល់អាសានបន្ទាប់ពីលោកជួនសភានេះ រងការយិគុនខ្លាំងខ្លាំងរឿងចាប់រົດយន្តបាទអង្គភាពយោធាការពារព្រំដែនអាយ៉ាខ្ញុំបាទរឿងនេះមិនធម្មតាលោកជួនទទួលជួនសោភីនេះគឺមិនធម្មតាមែនចាប់ទាំងរົດយន្តការពារព្រំដែនទៀតជុំមិនបានទៅជាអញ្ចឹងលោកព្រះខ្ញុំបាទលោកលងនេះក៏មានអំណាចមែនបាទបន្តទៀតបាទអត់តាន់ចាប់ទៅលោកសំបុរទៀតទៅទៀតបាទតាមទៀតណ៎អញ្ចឹងចាប់រົດយន្តអង្គភាពយោធាការពារព្រំដែនដែលបោកដោយលោក បានបើកបើកដោយលោកនាងវិទិឆៃអនុសេនីត្រីដែលជាតរិហេនការពៀរព្រំដែនខេត្តបន្ទីមន្ត្រីដែលបានធ្វើឲ្យទិហេនរូបនេះតូចចិត្តនិងចងកសម្រាប់ខ្លួនកន្លងទៅណាតាចាងពលមានរបស់បានណាយធ្លាប់បានប៉ះព័ត៌មានហ្នឹងដែរមន្ត្រីហ្នឹងគឺគាត់តូចចិត្តតូចតាមតចងកសម្រាប់ខ្លួនថាហ្នឹងគោហ្នឹងចាប់រថយន្តរបស់របស់មន្ត្រីហ្នឹងណាបងប្អូននឹងចាំពលមានហ្នឹងហេបាទបាទអញ្ចឹងបន្តទៀត អញ្ចឹងរំលឹកថាលោកណែអនុសេនេត្រីអឺអនុសេនេត្រីបាទរទ្ធិវិឆ័យនេះកាលទីថ្ងៃទី10ខែកុម្ភៈកន្លងតើលោកលោកសម្បុកបាទលោកបានជួបគ្រូនៈចរាចរក្រៅមុខលោកថតយករជនទៅជួជុលណែរឿងហ្នឹងណានេះឥឡូវយើងរំលឹករឿងហ្នឹងចាស់បងប្អូនចាំស្ដាប់បាទលោករទ្ធិឆ័យហ្នឹងបាទគាត់ស្លាប់បានហើយក៏ពិតក៏ស្លាប់ហើយរឿងហ្នឹងស្លាប់ហើយណាបាទឥឡូវយើងយើងរំលឹកអង្គវិញរំលឹក បាទគាត់បានយករុយុនទៅជួចជុលលុះជួចជុលហើយលោកបារករុយុនរបស់អង្គរភានឹងត្រឡប់មកបាទកន្លែងវិញដោយមិនបានពាក់នៅស្លាកលេខទេចាំហ្នឹងហ៎បាទបាទអត់បានពាក់នៅស្លាកលេខទេណាដោយសារទូបតែចេញពីកន្លែងជួចជុលពេលនោះក៏ត្រូវបានយកគោចល័តតំបន់5ហ្នឹងឯងបាទណាគោចល័តតំបន់5ហ្នឹងចាប់យករុយុនរបស់លោកហើយទូបីជាអង្គរភាបានស្នើសុំនិងភិនា នឹងមានឯកសារត្រឹមត្រូវក៏គូចល័តមិនព្រមឲ្យឲ្យលោកអនុសេនាត្រីហ្នឹងដែរមានឈ្មោះថារទ្ធិឆៃហ្នឹងឯងបាទទៅដែរដោយតូចចិត្តក៏បានសម្រេចចតកសម្រាប់ខ្លួនឯងនៅព្រឹកថ្ងៃទី10ខែកុម្ភៈឆ្នាំ2021ហ្នឹងតែម្ដងទៅបាទអូអញ្ចឹងរឿងគូចល័តនេះមិនធម្មតាមកបងប្អូនបាទរឿងនេះគឺមិនធម្មតាទេការហ្នឹងគឺផ្អើលមកឆាវបាទដោយសារតែមន្តលោកអនុសេនាត្រីនេះតូចជូតតូចចិត្តតូចថ្លាមហ្នឹង ប้าមកប្រាវហ្នឹងដោយសារតែគោយហ្នឹងគោយតំរ៉ាំ5ហ្នឹងបាទបាទត្រូវបានចងកសម្រាប់ខ្លួនឯងតែម្ដងទៅបាទបាទអញ្ចឹងគាត់បន្តទៀតគាត់ថាទោះជាធ្លាប់ត្រូវបានដកបញ្ចូលជើងរួចហើយក្ដីតែបច្ចុប្បន្នលោកបាទឈួនសោកភីនេះត្រូវបានដាក់ឲ្យកាន់ទូននីតិនៅកន្លែងដ ਾਮ ដដែលអាយ៉ាមិនចេះដងអស់ប្រមាណហ្នឹងកម្ពុញរងកាចរប្រក័នបាទសារជាថ្មីទៀតថា កំពង់ប្រពន្ធអំពើពុករលួយកាន់តែខ្លាំងឡើងកាន់តែខ្លាំងឡើងជាងមុនទៅទៀតជុំអើយមិនចេះបងប្អូនហើយបាទឈួនសៅភាបាទឈួនសៅភាបាទឈួនសៅភាណាបាទបន្តទៀតបងប្អូនអត់តន់ចាប់ព័មមានវែងបាទខ្ញុំនិយាយឲ្យអស់ណីហ្មងថ្ងៃហ្នឹងបាទឥឡូវគឺថាមន្ត្រីនេះមិនត្រូវមិនត្រូវឲ្យមានក្តីសោកទេណាបងប្អូនព្រោះអីពុទ្ធជាបរិយារីគុនខ្លាំងណាស់បាទបាទប្រពភស្និទ្ធស្នាលនឹងលោកឈួនសៅភា យ៉ាងក្រមមន្ត្រីកយក្នុងខេត្តបន្ទាយមិនច័យនិងខេត្តបាត់ដំបងរួមទាំងក្រមឈ្មោះនដែលរកស៊ីដឹកជញ្ជូនតំណែងច្រកព្រំដែនខ្មែរបាត់ថៃបាត់ក្នុងខេត្តបន្ទាយមិនច័យអានដូចគ្នាថាមេកយតំបន់5នេះនៅតែបន្តអង្គើពុករលួយយ៉ាងពេញបន្ទុកនៅតែប្រៅអំណាចគៀបសង្កត់លើប្រជាពលរដ្ឋឈ្មោះនរកស៊ីដឹកជញ្ជូនដោះដែងក្រមឈ្មោះខ្លះអានថា បាទតួបីពួកគេបងពុនត្រឹមត្រូវនៅច្រកពំដែនរួចហើយក៏ដោយក៏ចេះមិនផុតពីការបងលុយបាទអឺបងលុយក្រោមຕົកឲ្យលោកឈួនសោភានិងប៉ាពួកតាមកំណត់ដែរអូប្រពុខស្និទ្ធបាទណាប្រពុខស្និទ្ធស្នានឹងលោកឈួនសោភាបាទលើកឡើងថាមូលហេតុដែលលោកឈួនសោភាមិនយល់ញឹបនឹងការព្រមមានរបស់លោកកុយញឹបដែលជាអកអនយុត្តិនៃអកអយុត្តិឋានកុយ និងរដ្ឋតការកម្ពុជាកម្ពុជានោះព្រោះលោកឈួនសាវភីអាងមានបង្អែករឹងមាំអូចាញ់ណាបងប្អូនណាអាងមានបង្អែកហ៎ឃើញណាបាទអាងមានបង្អែករឹងមាំគឺលោកកើតសុធិរាមេកោចលាតទូទាំងប្រទេសដែលលោកកើតសុធិរាមានបាក់ពួកជា ಮಂತ್ರಿ ធំធំបាទនៅក្នុងกระทรวงសេដ្ឋកិច្ចនិងហិរញ្ញវត្ថុហើយសូមប្តីតើលោកគុយញ៉ាប់ ដ so like ែលជាអកនយុកគយគំមិនហ៊ានប៉ះពាល់លោកកើតសុធិរានោះដែរអាយ៉ាវាខ្នងខ្នងរបស់លោកឈួនសោភាបាទចាញ់ខ្នងមកណាចាញ់ណាបាទដូចនេះឲ្យទើបលោកឈួនសោភាមេកយចល័តតំបន់តំបន់5ហ៊ានប្រាតូរនីតិនិងអំណាចរបស់ខ្លួនប្រព្រឹត្តអំពើពុករលួយតាមច្បាប់រាជបាទចាំតាមច្បាប់រាជណាសូមបាទ បន្តទៀតសូម្បីតែលោកកុញញបដែលជាអាចារ្យអាកញ្ញុបាទនៃអាចារ្យឋានកុយបាទលោកបាទជួនសភាມັນខ្លាចបាទរអអាដែរហើយធ្វើឲ្យធ្វើឲ្យការព្រមមានរបស់លោកកុញញបដែលជាអាចារ្យអាកញ្ញុឋាននោះណាបាទទៅលើលោកជួនសភាមេកោច្រឡាត់បាន5នេះពេលកឡងមកខ្លាចទៅជារឿងអិតអិន័យឃើញទេអាការព្រមមានកឡងទៅរបស់ អឺលោកកញ្ញាយុធានហ្នឹងណាបាទបើមានតែលើលោកអឺឈួនសោភ িয়া ហ្នឹងគឺជារឿងអត់ន័យឯងបាទបើមានកន្លងតទៅហ្នឹងអត់ន័យហ្មងអបយោជអត់ធម្មសាទឹកមាត់អត់បាយឃើញហ៎ការប្រកាសនេះទៅ្នំឲ្យមានការស្នើដល់លោកអូនបាទអូនពាន់មនីរដ្ឋរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហេរ៉ានវិធុនិងសម្តេចឯកជួនសែនជួយអន្តរាគមន៍បាទបែបប៉ុណ្្នឹងបញ្ហាអង្គើពុករួយនេះដែរ លោកអောင်វណ្ឌិតលោកអောင်ជន្ទៀងប្រធានអង្គភាពប្រចាំភូមិពុករលួយបាទពុករលួយដែលធ្លាប់ផ្ដាច់ញាលុបបំបត្តិអង្គភាពពុករលួយនៅលើដងផ្លូវនៅមិនតាន់មានចំណាត់ការណាមួយលើករណីលោកឈួនសោភានិងប៉ាពួកដែលរងចាំការដែលរងការចៅប្រកាសថាខុសកិច្ចគ្នាប្រព្រឹត្តអង្គភាពពុករលួយនេះនៅឡាយនោះទេ